អញ្ញាស្វាគមន៍ប្រិមត្តរដ្ឋសេកជនជាថ្មីជាមួយនឹងនាទីស្វែងយល់ពីសកម្មភាពផ្លែៗនៅជុំវិញពិភពលោករបស់ត្រូទូ Fresh News ដែលកម្មវិធីនេះផងដែរទទួលបានការឧបត្ថម្ភដោយ Sap Home Technology ទស្សនិកជនជាមួយនឹងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះគឺបានពំនាំជាមួយនឹងវីដេអូផ្លែចំនួន3ទៀតហើយដើម្បីចែកជូនប្រិមត្តក្នុងការទទួលជ្រាបដូច្នេះសម្រាប់វីដេអូទី1របស់យើងគឺពាក់ព័ន្ធទៅនឹងអរ៉ុបអពីពីពីដល់ល្បីល្បាញបំផុតរបស់ Marilyn Monroe កំពុងតែដាក់ដេញថ្លៃមុនការដេញថ្លៃឈានចូលមកដល់គេបានដាក់តាំងបង្ហាញនៅឈុតសម្លៀកបំពាក់គំរូនិងវត្ថុបុរាណដែលជានិមិត្តរូបរបស់ Marilyn Monroe ការតាំងពិព័រណ៍នេះត្រូវបានបញ្ចូលនៅសម្លៀកបំពាក់និងហត្ថលេខារបស់តារាសម្ដែងនៅក្នុងខ្សែភាពយន្តបែបបុរាណដូចជានៅក្នុងរឿង Gentleman Prefer Blood Days និង The Princess of Slogger and How to Marry a Millionaireប្រិមត្តរដ្ឋសេកជនជាទីមេត្រីបន្តតាមដានជាមួយនឹងវីដេអូទី2របស់យើងគឺលោកយកបែបពន់ទៅនឹងបរោះមិនគ្រប់សតិម្នាក់បានចំអិនមីនៅកណ្ដាលផ្លូវបណ្ដាលឲ្យកកស្ទះចរាចរណ៍បរោះម្នាក់បានធ្វើឲ្យកកស្ទះដំណើរនៅតាមដងផ្លូវខណៈដែលរូបគាត់បានចំអិនមីនៅលើផ្លូវសាធារណៈអ្នកចិត្តខាងរបស់បរោះនេះបាននិយាយថាដោយសារតែគាត់មានជំងឺសម្ពាធផ្លូវចិត្តធ្ងន់ធ្ងរដែលបានកើតឡើងអស់រយៈពេលជាច្រើនឆ្នាំមកហើយនោះហើយបរោះវិកលចរិតរូបនេះមិនមានសតិសម្បញ្ញៈក្នុងការគិតឲ្យបានត្រឹមត្រូវនោះទេអ្នកជំងឺរូបនេះត្រូវបានគេចាប់ខ្លួនឲ្យចេញពីផ្លូវដោយសារតែគាត់បានបង្អាក់ជើងដល់អ្នកធ្វើដំណើរនៅតាមដងផ្លូវប្រិមត្តរដ្ឋសេកជនជាទីមេត្រីបន្តតាមដានជាមួយនឹងវីដេអូទី3ដែលជាវីដេអូបញ្ចប់នៅក្នុងកម្មវិធីរបស់យើងគឺយើងលើកយកពាក់ព័ន្ធទៅនឹងក្រុមអ្នកជួយសង្គ្រោះបានជួយសង្គ្រោះពូជសត្វត្រីបាឡែនប្រភេទអូកេសដើម្បីយកទៅដាក់នៅសមុទ្រអាហ្សង់ទីងវិញនៅក្នុងសហគមន៍មួយគេបានប្រទះឃើញពូជសត្វបាឡែនដែលជាប្រភេទសត្វអូកេសជិតផុតពូជដោយត្រូវបានក្រុមអ្នកជំនាញធ្វើការជួយសង្គ្រោះហើយបានលើកវាចូលទៅក្នុងទឹកវិញបន្ទាប់ពីចំណូលបានបោកបក់នាំវាមកលើច្រាំងដីគោកនៅតាមបណ្ដោយឆ្នេរសមុទ្រអាហ្សង់ទីនអញ្ញាធរបរិស្ថានកងកម្លាំងសន្តិសុខនិងអ្នកស្ម័គ្រចិត្តបានចំណាយពេលចំនួន3ថ្ងៃដើម្បីជួយសង្គ្រោះសត្វមួយក្បាលនេះ